តើតោះតំណាងហេតុការក៏ដូចជាព្រឹត្តិការណ៍ព្រមមានជាបន្តគឺបានដឹងថានគរបាលខណ្ឌសែនសុខឃាត់ខ្លួនយុវជន7នាក់ពីបទប្រព្រឹត្តគ្រឿងញៀននគរបាលខណ្ឌសែនសុខបានចាប់ខ្លួនយុវជន7នាក់ជាបន្តបន្ទាប់កាលពីយប់ចន្លោះថ្ងៃទី15ដល់16ថ្ងៃអង្គារ15រោចខែបូឆ្នាំរកាសពស័កពុរសករាជ2561ត្រឹមនៅថ្ងៃទី16ខែមករាឆ្នាំ2018នៅក្នុងសង្កាត់ភ្នំពេញថ្មីសង្កាត់អូបៃក្អមករណីប្រព្រឹត្តគ្រឿងញៀនសមាជិកក៏បានប្រាប់ឲ្យដឹងថាជនសង្ស័យទាំង7នាក់នោះត្រូវបានឃាត់ខ្លួនចំនួន2លើកផ្សេងគ្នាលើកទី1នៅវេលាម៉ោង 22:30 នាទីយប់ទៅថ្ងៃទី15ខែមករាឆ្នាំ2018នៅតាមបណ្ដោយផ្លូវជាតិលេខ598នៅក្នុងភូមិទំនប់សង្កាត់ភ្នំពេញថ្មីចាត់ទី1គឺមានឈ្មោះថាទូចភឿនអាយុ18ឆ្នាំដែលស្នាក់នៅផ្ទះជួលនៅក្នុងសង្កាត់បង្កក់2ខណ្ឌទួលគោកទី2មានឈ្មោះថាអួចរាឆាន់អាយុ21ឆ្នាំស្នាក់នៅក្នុងសង្កាត់ទួលគោកទី3មានឈ្មោះថាអឹមចាសវរិតហៅក្តាមអាយុ32ឆ្នាំដែលមានទីលំនៅនៅក្នុងភូមិបាយ៉ាតនៅក្នុងសង្កាត់ភ្នំពេញថ្មីទី4មានឈ្មោះថារាចនាអាយុ26ឆ្នាំដែលមានទីលំនៅនៅក្នុងភូមិបាយ៉ាតសង្កាត់ភ្នំពេញថ្មីទី5មានឈ្មោះថាសៅកុសលហៅស្រស់អាយុ18ឆ្នាំដែលមានទីលំនៅនៅក្នុងភូមិបាយ៉ាតពួកគេត្រូវបានឃាត់ខ្លួនពីបទល្មើសប្រព្រឹត្តគ្រឿងញៀននិងរកឃើញតាមរយៈការត្រួតពិនិត្យចាត់ទៅលើរបាយទឹកនោមជនសង្ស័យទាំង2នាក់ដែលមានឈ្មោះថាចាតុនលុនអាយុ33ឆ្នាំនិងឈ្មោះនីឈិបអាយុ30ឆ្នាំពួកគេមានមុខរបរជាកម្មករសំណង់ដែលស្នាក់នៅផ្ទះជួលនៅក្នុងចាប់ភូមិត្រង់មន់នៅក្នុងសង្កាត់អូបៃក្អមត្រូវបានឃាត់ខ្លួនកាលពីវេលាម៉ោង00ចាននឹង30នាទីរំលងអត្រាឈានចូលដល់ថ្ងៃទី16ខែមករាឆ្នាំ2018នៅតាមបណ្ដោយផ្លូវនៅក្នុងភូមិត្រង់មន់សង្កាត់ទឹកថ្លាគណៈពេលដែលពួកគេកំពុងតែអង្គុយទៅតាមផ្លូវហើយសមត្ថកិច្ចក៏បានឆែកឆេររកឃើញថ្នាំញៀនចំនួន1កញ្ចប់នៅក្នុងហោប៉ៅរបស់ឈ្មោះនីឈិបចាប់បច្ចុប្បន្នពួកគេទាំង7នាក់កំពុងតែខត់ខ្លួននៅអធិការដ្ឋាននគរបាលខណ្ឌសែនសុខដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការនៅពេលក្រោយ